ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើសារាយរសជាតិផ្លែឈើចាអញ្ចឹងសារាយរសជាតិផ្លែឈើនេះបងប្អូនអាចដាក់ផ្លែឈើស្រស់អ្វីក៏បានដែរដែលបងប្អូនចូលចិត្តណាចាអញ្ចឹងខ្ញុំមានផ្លែគីវីនេះគេហៅថាផ្លែគីវីបងប្អូនអញ្ចឹងមកបងប្អូនអត់ចង់ដាក់ផ្លែហ្នឹងក៏បានដែរដោយសារផ្លែហ្នឹងវារាងថ្លៃបងប្អូនតែបើយើងដាក់វាស្អាតណាស្អាតហើយវាឆ្ងាញ់ចាអញ្ចឹងបងប្អូនបន្ទាប់ពីយើងចិតផ្លែឈើហើយយើងចាប់ដើមដាំសារាយចាអញ្ចឹងយើងមានទឹករបស់យើងធម្មតា465មីលីលីត្រទេបងប្អូនចាអញ្ចឹងទឹកហ្នឹង465មីលីលីត្រជាមួយនឹងស្ករស85ក្រាមម្សៅសារាយនឹង5ក្រាមអំបិលបន្តិចចាបន្ទាប់មកយើងមានស្លឹកតើពី3សន្លឹកដើម្បីដាក់យកក្លិនរបស់វាចាអញ្ចឹងយើងធ្វើការដាំសារាយនឹងតលតាវានឹងពុះបងប្អូនហើយយើងកូរវាបន្តិចមកដោយសារតាមម្សៅសារាយរបស់យើងវានៅអត់តន់រលាយជាមួយនឹងទឹករបស់យើងអញ្ចឹងបើសិនយើងអត់កូរវាទេវាអាចនឹងកកខាងក្រោមវាធ្វើឲ្យខ្លោចបាតទេបងប្អូនអញ្ចឹងយើងកូរវាតិចសិនមកចាអញ្ចឹងបងប្អូនសារាយរបស់យើងវាពុះហើយអញ្ចឹងយើងឲ្យវាពុះឲ្យប្រហែលជា2-3នាទីទៀតទៅចាអញ្ចឹងបានហើយបងប្អូនអញ្ចឹងយើងបិទហ្គាសមកចាអញ្ចឹងបងប្អូនបន្ទាប់ពីយើងដាំសារាយហើយនេះគឺជាផ្លែឈើដែលយើងបានចិតហើយហ្នឹងអញ្ចឹងយើងយកផ្លែឈើមកដាក់ចូលក្នុងពុម្ពយើងមកអញ្ចឹងយើងវេចផ្លែឈើយើងឲ្យស្មើមកចាអញ្ចឹងយើងយកស្លឹកតើចេញមកចាបន្ទាប់មកយើងធ្វើការកូរវាឲ្យត្រជាក់តិចមកមិនមែនត្រជាក់ពេកទេបងប្អូនគាត់ថាវាពេលដែលយើងដកចេញពីចក្រានភ្លាមសារាយរបស់យើងគឺក្តៅខ្លាំងបើសិនយើងចាក់ចូលក្នុងផ្លែឈើតែម្ដងវាអាចធ្វើឲ្យផ្លែឈើរបស់យើងហ្នឹងវាអត់មានចង់និយាយថាសភាពស្រស់អញ្ចឹងយើងកូរវាឲ្យចេញជាតិក្តៅតិចសិនអញ្ចឹងយើងចាក់ចូលក្នុងផ្លែឈើរបស់យើងចាអញ្ចឹងគឺថាសារាយរបស់យើងវារាងអត់សូវក្តៅទេអញ្ចឹងយើងចាក់ចូលក្នុងផ្លែឈើមកចាអញ្ចឹងបានហើយអញ្ចឹងយើងទុកវាត្រជាក់សិនណាបងប្អូនចាអញ្ចឹងសារាយផ្លែឈើរបស់យើងរឹងហើយបងប្អូនចាអញ្ចឹងនេះគឺជាសារាយដែលនៅសល់បងប្អូនអញ្ចឹងយើងចាក់អត់ឲ្យពេញអានេះទេគឺយើងទុកបន្តិចដើម្បីដាក់ពីលើដាក់សារាយរបស់យើងពីលើទៀតណាចាអញ្ចឹងនេះគឺជាទឹកសេរ៉ូពណ៌ក្រហមអញ្ចឹងយើងលាយជាមួយនឹងសារាយដែលយើងអត់ចាក់អស់ហ្នឹងយើងកូរវាឲ្យសព្វចូលគ្នាមកចាអញ្ចឹងទឹកសេរ៉ូហ្នឹងគឺមួយស្លាបព្រាបាយបងប្អូនបើសិនបងប្អូនចង់ផ្អែមឬក៏ចង់បានពណ៌ឆ្អឹកជាងហ្នឹងបងប្អូនអាចបន្ថែមមួយស្លាបព្រាបាយទៀតអីក៏បានដែរចាបន្ទាប់មកគឺយើងដួសវាមកដាក់ពីលើសារាយផ្លែឈើដែលបានកកហើយហ្នឹងបងប្អូន អ
ចាអញ្ចឹងរួចរាល់ហើយបងប្អូនអញ្ចឹងយើងទុកឲ្យវាកប់បានយើងចាប់ផ្ដើមកាត់វាចាអញ្ចឹងបងប្អូននេះសារាយរបស់យើងគឺវារឹងល្អហើយអញ្ចឹងយើងអាចកាត់បានហើយចាអញ្ចឹងបងប្អូនសារាយរសជាតិផ្លែឈើស្រស់របស់យើងគឺរួចរាល់ហើយចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាសូមអរគុណច្រើនចាសួស្តីបងប្អូនថ្ងៃនេះដែល Today in ស្វាគមន៍សាជាថ្មីជាមួយនឹងការបង្ហាញនៅរបៀបធ្វើផែនស្វាយឬក៏អ្នកខ្លះគេហៅថាដំណាប់ស្វាយអញ្ចឹងចំពោះបងប្អូនដែលគាត់សម្បូរស្វាយហើយគាត់ដូចថាហូបអត់ទឿនណាហើយទៅវាទុំពេកអីអញ្ចឹងគាត់អាចយកមកឆ្នៃធ្វើជាផែនស្វាយឬក៏ដំណាប់ស្វាយបានអញ្ចឹងដំបូងគឺយើងធ្វើការចិតសម្បកចេញចាអញ្ចឹងយើងចិតសម្បកវាចេញឲ្យស្អាតរួចហើយយើងយកទៅលាងទឹកចាអញ្ចឹងចំពោះផែនស្វាយនេះគេយកស្វាយណាដែលទុំចូលដូចដែលយើងគិតថាហូបអត់កើតឬក៏យើងអត់អាចយកទៅធ្វើអីបានអញ្ចឹងយើងអាចឆ្នៃយកទៅធ្វើជាដំណាប់ស្វាយឬក៏ផែនស្វាយនឹងឯងចាអញ្ចឹងក្រោយពីយើងចិតសម្បកស្វាយអស់ហើយយើងធ្វើការលាងទឹកវាឲ្យស្អាតបន្តិចចាអញ្ចឹងយើងធ្វើការចិតសាច់វាចេញពីគ្រាប់វាមកគឺយើងចិតវាអស់សាច់គ្រាប់នេះគឺជាសាច់ស្វាយដែលយើងចិតហើយគឺ2គីឡូកន្លះបងប្អូនស្មើនឹង2500ក្រាមអញ្ចឹងវាស្មើនឹង2គីឡូកន្លះអញ្ចឹងនាងខ្ញុំដាក់ខ្ទិះដូងចំនួន160មីលីលីត្រចូលបើសិនជាបងប្អូនមិនចង់ដាក់ខ្ទិះដូងក៏បានដែរប៉ុន្តែដាក់ខ្ទិះដូងដើម្បីធ្វើឲ្យផែនស្វាយរបស់យើងមានរសជាតិរសកាន់តែឆ្ងាញ់បងប្អូនអញ្ចឹងយើងធ្វើការកូរវាចូលគ្នាតែមកយើងយកវាទៅកិនឲ្យម៉ត់ដើម្បីងាយស្រួលដល់ការកូរយើងយកវាមកកិនឲ្យម៉ត់សិនពីព្រោះអីបើបងប្អូនមិនចង់កិនក៏បានដែរប៉ុន្តែពេលដែលកិនទៅយើងងាយស្រួលក្នុងការកូរយើងកិនវាឲ្យម៉ត់បើបងប្អូនអត់មានម៉ាស៊ីនកិនទេក៏មិនចាំបាច់កិនដែរគឺយើងយកទៅកូរទាំងបែបនេះក៏វាម៉ត់ដែរប៉ុន្តែវាអត់សូវម៉ត់ដូចយើងកិននឹងម៉ាស៊ីនទឹកឡុកហើយបើយើងយកទៅកូរលើភ្លើងវាម៉ត់ល្អនេះគឺជាស្វាយជាមួយនឹងខ្ទិះដូងដែលយើងកិនហើយមិញហ្នឹងអញ្ចឹងយើងដាក់ស្ករចំនួន100ក្រាមចូលហើយនឹងអំបិលយើងកន្លះចុងស្លាបព្រាបាយយើងធ្វើការកូរវាឲ្យសព្វរួចហើយបានយើងយកទៅកូរលើភ្លើងឲ្យវាខាប់អញ្ចឹងយើងធ្វើការចាក់ចូលក្នុងឆ្នាំងដើម្បីយកទៅកូរលើភ្លើងឲ្យវាខាប់ឲ្យវាដាច់ទឹកដើម្បីយើងយកវាទៅហាលចាអញ្ចឹងរងចាំមើលពេលដែលវាដាច់ទឹកទាំងអស់គ្នាចាអញ្ចឹងយើងធ្វើការកូរវារហូតបើមិនយើងអត់កូរវាទេអាចវានឹងខូចបាតអញ្ចឹងចំពោះបងប្អូនដែលគាត់ចូលចិត្តផ្អែមគាត់អាចបន្ថែមស្ករបន្ថែមទៀតឬក៏បងប្អូនខ្លះគាត់ចង់ដាក់ស្ករឬក៏គាត់អត់ចូលចិត្តផ្អែមគាត់ក៏មិនចាំបាច់ដាក់ស្ករក៏បានដែរបងប្អូនណាគាត់ចូលចិត្តផ្អែមគាត់អាចបន្ថែមស្ករឲ្យលើជាមួយនឹងមានក្នុងបានបង្ហាញក៏បានដែរអញ្ចឹងយើងធ្វើការកូរវារហូតទៅវាដាច់ទឹកអញ្ចឹងយើងធ្វើការកូរវារហូតទៅវាដាច់ទឹកឲ្យវាខាប់ជាងនេះកូរវារហូតហើយដាក់ភ្លើងតិចយើងកូរឲ្យ
ខាប់ជាងនេះទៀតបងប្អូនអញ្ចឹងរងចាំមើលពេលដែលវាខាប់ទាំងអស់គ្នាអញ្ចឹងក្រោយពីយើងលើកវាចេញពីភ្លើងមកយើងទុកវាប្រហែលជាឲ្យវាតិចបន្តិចមិនមែនតិចពេកទេប៉ុន្តែគ្រាន់ថាវាតិចដែរប៉ុន្តែវាមិនដូចយើងលើកចេញពីភ្លើងភ្លាមយកទៅហាលភ្លាមអញ្ចឹងយើងទុកវាប្រហែលរយៈពេល5នាទីដើម្បីឲ្យវារឿងតិចបន្តិចទើបយើងយកវាទៅហាលចាអញ្ចឹងឃើញថាដំណាប់ស្វាយរបស់យើងហ្នឹងវារឿងតិចបន្តិចហើយអញ្ចឹងយើងចាប់ដើមធ្វើការហាលវាទៅគឺយើងអាចយកថាសមកដាក់បែបនេះដាក់លើចេកពីក្រោមក៏បានឬក៏យើងអាចយកថង់មកក្រាលពីក្រោមក៏បានដើម្បីកុំឲ្យពេលដែលយើងបកវាចេញពីស្លឹកចេកឬក៏ថង់ហ្នឹងកុំឲ្យវាជាប់ជាមួយនឹងថាសនេះបើសិនជាយើងអត់ក្រូបបែបនេះអញ្ចឹងបងប្អូនអត់មានចេកអាចដាក់នឹងថង់ក៏បានដែរចាអញ្ចឹងយើងដួសប្រហែលជាមួយស្លាបព្រាមកដាក់មកលើស្លឹកចេករបស់យើងចំពោះបងប្អូនដែលចង់ធ្វើធំគាត់អាចដាក់ធំក៏បានដែរកុំមកយើងវេកវាឲ្យស្ដើងពីព្រោះឲ្យពេលដែលយើងវេកវាឲ្យស្ដើងបែបនេះគឺពេលដែលយើងហាលទៅលើហើយទៅលើហាលថ្ងៃធ្វើឲ្យវាឆាប់ស្ងួតអញ្ចឹងយើងឆាប់បានមូញ៉ាំអីអញ្ចឹងហើយយើងទុកបានយូរខែពេលដែលយើងកូរដាច់ទឹកហើយយើងហាលឲ្យស្ងួតបែបនេះគឺយើងអាចទុកបានរយៈពេលវែងប្រហែលជាមួយខែទៅ2ខែបងប្អូនអញ្ចឹងយើងអាចធ្វើទុកបានរយៈពេលវែងអញ្ចឹងយើងវេកវាឲ្យស្ដើងបែបនេះមកចឹងយើងវេកឲ្យស្ដើងបែបនេះឲ្យវាស្ដើងបែបនេះពេលដែលយើងហាលទៅវាឆាប់ស្ងួតចឹងយើងហាលរយៈពេលប្រហែលជា2ថ្ងៃដើម្បីឲ្យវាស្ងួតល្អពេលដែលវាស្ងួតល្អហើយយើងកូរដាច់ទឹកបានល្អទៀតវាអាចទុកបានរយៈពេល10ខែបងប្អូនរយៈពេលយូរអញ្ចឹងយើងធ្វើបែបនេះឯងអញ្ចឹងយើងយកវាទៅហាលថ្ងៃចាអញ្ចឹងក្រោយពីហាលរយៈពេល2ថ្ងៃអញ្ចឹងដំណាប់ស្វាយរបស់យើងគឺវាស្ងួតល្អហើយគឺវាអត់ជាប់ជាមួយនឹងស្លឹកចេកដែលយើងកើពីក្រោមទេអញ្ចឹងមានន័យថាយើងអាចញ៉ាំបានហើយអញ្ចឹងបងប្អូនខ្លះក៏អាចយកទៅហាលបន្តទៀតក៏បានដែរអញ្ចឹងក៏សូមអរគុណចំពោះបងប្អូនដែលទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់កុំភ្លេច Subscribe និង Share និង Like វីដេអូនេះដើម្បីទទួលបានវីដេអូក្រោយៗទៀតប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះចាសូមអរគុណច្រើនបាយបាយ